សូមលំអរកាយគោរពជម្រាបសួរទៅដល់ប្រិមិត្តដែលកំពុងតែតាមដានទស្សនាការផ្សាយរបស់ភេកនៃវិទ្យុអប្សរាជីទីមិត្រីនៅខណៈពេលនេះនាងខ្ញុំសារ៉ាលីកាសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃស្វែងយល់ពីបច្ចេកទេសដាំផ្កាស្រឡាក់ដែលងាយស្រួលដាំនិងប្រមូលផលបានច្រើនឆ្នាំ តម្លៃប្រេងបន្តឡើងថ្លៃលើពី80ដុល្លារក្នុងមួយបារ៉ែលខណៈស្តុកប្រេងអាមេរិកធ្លាក់ចុះលើពីការរំពឹងទុកការកែលម្អកម្មវិធីទូរស័ព្ទដៃទូសិក្សានិងគេហទំព័រសម្រាប់ការអប់រំតាមបែបឌីជីថលអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅប្រទេសរុស្ស៊ីឆ្នាំសិក្សាពី2005ទៅថ្ងៃខាងមុខអេអាមេរិននឹងលោតល្អជាងមេឃានាពេលបច្ចុប្បន្នរួមជាមួយព្រឹត្តិការណ៍សំខាន់មួយចំនួនទៀត លោកអ្នកនាងជាទីមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនាងខ្ញុំសូមជួបព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំភាពស្រស់ស្អាតនៃផ្កាស្រឡិតត្រូវបានគេនិយមដាំសម្រាប់លម្អភូមិឋានផងនិងដើម្បីយកធ្វើជាបន្លែទទួលទានផងដែរប៉ុន្តែថាតើបច្ចេកទេសនៃការដាំផ្កាស្រឡិតត្រូវអនុវត្តដាំដោយរបៀបណាដើម្បីចេញផ្កាលឿននិងប្រមូលផលបានច្រើនឆ្នាំតោះទៅស្វែងយល់ទាំងអស់គ្នាជាមួយនឹងលោកប៉ារ៉ាឌី ស្រឡិតឬគេចំណាំហៅថាឡៃហៀងជារុក្ខជាតិវល្លិមួយប្រភេទដែលគេនិយមដាំទាំងសម្រាប់លម្អនិងអាចទទួលទានផ្ការបស់វាដែលគេអាចយកទៅកែច្នៃធ្វើជាម្ហូបអាហារជាច្រើនមុខមិនថាស្ងោរឆាឬក៏ចៀនជាមួយនឹងស៊ុតនោះទេមានឱជារសឈ្ងុយឆ្ងាញ់ពិសាមិនត្រឹមតែមានប្រយោជន៍ជាច្រើនមុខប៉ុណ្ណោះទេផ្ការស្រឡិតគឺជារុក្ខជាតិដែលងាយស្រួលដាំនិងត្រូវការរយៈពេលដាំត្រឹមតែប្រមាណ35ប៉ុណ្ណោះនិងអាចប្រមូលផលរហូត
ានាហើយក្នុងករណីដាំតាមរយៈការកាត់មែកគេអាចយកមែកទៅបណ្ដុះដោយរើសយកមែកណាដែលល្អមិនចាស់ពេកមិនខ្ចីពេកប្រវែងប្រមាណពី3ទៅ5សង់ទីម៉ែត្រដាក់បណ្ដុះក្នុងថង់បណ្ដុះរយៈពេលប្រមាណ15ថ្ងៃក៏ចាប់ផ្ដើមដុះឫសនិងទុករយៈពេលមួយសប្ដាហ៍ក្រោយមកទៀតទើបយកទៅដាក់ដាំបានចំពោះការរៀបចំដីក្នុងករណីដែលកសិករដាំជាលក្ខណៈអាជីវកម្មគេត្រូវភ្ជួរសម្អាតដីនិងលើករងសម្រាប់ដាំតែបើស្ថានភាពដីមិនសូវល្អគេអាចជីករណ្ដៅដើម្បីដាំក៏បានការជីករណ្ដៅដាំនេះគេអាចជីជម្រៅប្រមាណពី30ទៅ50សង់ទីម៉ែត្រដោយបន្ថែមជីលាមកសត្វនិងជីផ្សេងៗទៀតដើម្បីជំនួយឬសរបស់ដំណាំបន្ទាប់ពីដាំបាន15ទៅ30ថ្ងៃអ្នកដាំគួរធ្វើទ្រើងឬក៏បង្គោលសំណាញ់ដើម្បីឲ្យស្រឡិតតោងឡើងតែមិនត្រូវដាក់បង្គោលជិតគ្នាពេកនោះទេព្រោះដំណាំត្រូវការរងដើម្បីងាយលូតលាស់ស្រូបយកពន្លឺបានគ្រប់គ្រាន់ចេញផ្កាល្អនិងងាយស្រួលប្រមូលផលផ្ការបស់វាពាក់ព័ន្ធទៅនឹងការថែទាំស្រឡិនក្នុងករណីគេដាំជាលក្ខណៈគ្រួសារទុកគ្រាន់សម្រាប់ហូមគេមិនចាំបាច់មើលថែខ្លាំងពេកនោះទេប៉ុន្តែក្នុងលក្ខណៈអាជីវកម្មអ្នកដាំស្រឡិនត្រូវប្រើប្រាស់ជីទឹកឬក៏ជីកំប៉ុស្តនិងជីលាមកសត្វពីសប្តាហ៍ម្ដងដើម្បីបំប៉នដំណាំឲ្យលូតលាស់បានល្អក្រៅពីនេះដើម្បីជំរុញឲ្យស្រឡិតចេញផ្កាល្អនិងមានទម្ងន់ធ្ងន់គេត្រូវការផ្គត់ផ្គង់ទឹកឲ្យបានគ្រប់គ្រាន់ហើយការតាក់តែងមែកក៏ជារឿងសំខាន់ដែរដោយសារនៅពេលយើងប្រមូលផលផ្កាហើយការកាត់មែកចោលធ្វើឲ្យស្រឡិតពន្លកថ្មីនិងឆាប់ចេញផ្កាជាបន្តបន្ទាប់ប្រសិនបើមានសត្វល្អិតមកបំផ្លាញកសិករក៏អាចលាយជីរូបមន្ត15-15ឆ្លាស់គ្នាជាមួយនឹងជីរូបមន្ត25-77ដើម្បីលាយបាញ់ក្នុងរយៈពេល2សប្តាហ៍ម្ដងត្បិតថាយើងប្រមូលផលស្រឡិតបានច្រើនក៏ពិតមែនតែអំឡុងពេលរដូវរងាពីខែតុលាដល់ខែវិច្ឆិកាស្រឡិតមិនសូវចេញផ្កាល្អនោះទេដែលជាពេលមួយកសិករអាចឆ្លៀតកាត់តែងមែកនិងថែទាំដើមឲ្យបានល្អដើម្បីត្រៀមចេញផ្កានៅខែបន្ទាប់ហើយការកាត់មែកចាស់ចាស់ចោលនោះសោនក្នុងរយៈពេលត្រឹមតែ2ទៅ3សប្តាហ៍ពន្លកថ្មីថ្មីនឹងដុះចេញមកផងដែរគូបញ្ជាក់ផងដែរថាស្រឡិតជាដំណាំត្រូវការរយៈពេលដាំត្រឹមតែ30ថ្ងៃវានឹងចេញផ្កាតែការឲ្យផលដំបូងគឺមិនសូវបានផ្កាល្អនោះទេលុះដល់រយៈពេលដែលវាចេញផ្កាល្អបំផុតគឺអំឡុងពេល8ទៅ10ខែបន្ទាប់ហើយវាចេញផ្កាច្រើននៅចន្លោះខែឧសភាដល់ខែកក្កដាឫស្សីមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃជាពិសេសប្រជាពលរដ្ឋនៅតាមស្រុកស្រែចំការតែម្ដងដោយគេប្រើប្រាស់វានៅក្នុងការសាងសង់លំនៅឋាននិងការកែច្នៃធ្វើជារបស់របរប្រើប្រាស់ផ្សេងៗទៅតាមតម្រូវការអស់រយៈពេលជាច្រើនសតវត្សមកហើយដើមឫស្សីគឺជាវត្ថុធាតុដើមដែលត្រូវបានគេយកមកកែច្នៃនិងផលិតទៅជាសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃដ៏ពេញនិយមរួចទៅហើយជាពិសេសយកមកប្រើប្រាស់ក្នុងការសាងសង់លំនៅឋាននិងកែច្នៃធ្វើជាទុយោស្លាបព្រា
កំប៉ុងឬសូម្បីតែក្រដាស់អនាម័យជាដើមហើយមកទល់ពេលនេះសកម្មភាពទាំងនេះក៏នៅតែមានតម្រូវការខ្ពស់ដដែលនេះបើយោងតាមប្រភពព័ត៌មានពីបរទេសគិតត្រឹមតែប្រទេសចិនប៉ុណ្ណោះការប្រើប្រាស់ដើមឫស្សីបានកើនឡើងដល់ទៅ3ដងចាប់តាំងពីទសវត្សរ៍ឆ្នាំ1950ទន្ទឹមនឹងការលក់ទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនិងឥណ្ឌាច្រើនជាងគេបំផុតប្រភពដដែលបានបញ្ជាក់ផងដែរថាបច្ចុប្បន្នការប្រើប្រាស់ផលិតផលធ្វើពីដើមឫស្សីនៅមិនទាន់អាចចាត់ទុកថាជារឿងសាមញ្ញនិងដំណើរការប្រព្រឹត្តទៅដោយនិរន្តរភាពនៅឡើយចំពោះប្រភពធនធានការកែច្នៃដើមឫស្សីត្រូវការជំនាញនិងពេលវេលានិងដាច់ខាតត្រូវតែស្របតាមស្តង់ដារផលិតផលបើមិនដូច្នោះទេនឹងក្លាយទៅជាគំរូអាក្រក់សម្រាប់ផលិតផលដទៃទៀតកត្តាផ្សេងមួយទៀតដែលគេសង្កេតឃើញមានចំពោះទីផ្សារផលិតផលពីដើមឫស្សីនោះគឺទីតាំងដាំដុះឫស្សីព្រោះថាវាត្រូវការពេលវេលាពី2ទៅ3ឆ្នាំទើបអាចកាត់យកមកប្រើប្រាស់ក្នុងផលិតកម្មបានក្រៅពីនោះតម្លៃក៏នៅតែជាបញ្ហាចោទនៅឡើយសម្រាប់ផលិតផលដែលផលិតពីដើមឫស្សីដែលក្នុងនោះប្រទេសជាច្រើនបានព្រមព្រៀងក្នុងការបង្កើតនូវគោលការណ៍ច្បាប់មួយជាលក្ខណៈអន្តរជាតិដើម្បីប្រកួតប្រជែងតម្លៃរវាងក្រុមអ្នកផលិតពីផ្លាស្ទិកក្រុមអ្នកផលិតពីឈើនិងក្រុមអ្នកផលិតពីដើមឫស្សីហើយគោលការណ៍នោះត្រូវបានគេឲ្យឈ្មោះថា EPR ដើម្បីឲ្យពួកគេចាំបាច់ត្រូវតែទូទាត់ជាលុយចំពោះការប្រមូលផលិតផលរបស់ពួកគេទៅវិញនិងការកែច្នៃឡើងវិញ EPR សង្ឃឹមថាការដាក់លក្ខខណ្ឌបែបនេះនឹងធ្វើឲ្យពួកគេអាចធ្វើការប្រកួតប្រជែងគ្នាកាន់តែងាយស្រួលខណៈដែលអតិថិជនភាគច្រើនតែងតែបង្ហាញនូវឆន្ទៈក្នុងការចាយលុយច្រើនជាងមុនបន្តិចក្នុងការប្រើប្រាស់ផលិតផលពីដើមឫស្សីមិនត្រឹមតែប៉ុណ្ណោះ EPR ក៏អាចដាក់សម្ពាធទៅដល់ក្រុមអ្នកផលិតដែលមានផលប៉ះពាល់ខ្លាំងដល់បរិស្ថានងាកមកពិចារណាក្នុងការផលិតនៅផលិតផលពីធនធានដែលមាននិរន្តរភាពដូចជាដើមឫស្សីនេះវិញផងដែរតម្លៃប្រេងបន្តឡើងថ្លៃលើសពី80ដុល្លារក្នុងមួយបារ៉ែលខណៈស្តុកប្រេងអាមេរិកធ្លាក់ចុះលើសពីការរំពឹងទុកយោងតាមប្រភពព័ត៌មានពីបរទេសបានរាយការណ៍ថាតម្លៃប្រេងនៅតែបន្តឡើងថ្លៃខណៈដែលមានការរំពឹងទុកថាទីផ្សារប្រេងនឹងរឹតបន្តឹងបន្ថែមទៀតនៅប្រមាណខែខាងមុខនេះនឹងអាចមានការធ្លាក់ចុះតម្លៃប្រាក់ដុល្លារនៅក្នុងសប្តាហ៍កន្លងទៅនេះនៅក្នុងសប្តាហ៍មុនតម្លៃប្រេងឆៅម៉ាប្រេនឡើង 0.2% ឬប្រមាណ 87.55 ដុល្លារអាមេរិកក្នុងមួយបារ៉ែលខណៈដែលតម្លៃប្រេងឆៅម៉ា WTI ឡើងថ្លៃ 0.1% ឬ 84.6 ដុល្លារក្នុងមួយបារ៉ែលលើសពីនេះធនាគារ Swiss UBS បានព្យាករណ៍ថាតម្លៃប្រេងឆៅម៉ាប្រេននឹងឡើងថ្លៃដល់90ដុល្លារក្នុងមួយបារ៉ែលក្នុងត្រីមាសនេះការកើនឡើងនៃតម្លៃប្រេងដោយសារតម្រូវការប្រេងឆៅកើនឡើងក្នុងអំឡុងរដូវក្តៅដែលនឹងមានការធ្វើដំណើរខ្លាំងខណៈដែលស្តុកប្រេងឆៅរបស់សហរដ្ឋអាមេរិកធ្លាក់ចុះច្រើនជាងការរំពឹងទុករដ្ឋបាលព័ត៌មានធម្មពលរបស់សហរដ្ឋអាមេរិក EIA បានរាយការណ៍ពីចំនួនប្រេងឆៅ12កណ្ដាលសញ្ញា2លានបារ៉ែលត្រូវបានទាញចេញពីស្តុកដែលលើសពីការរំពឹងទុកលោក Martin King អ្នកវិភាគមកពី RBN Energy បាននិយាយថាពាណិជ្ជករកំពុងតាមដានសង្គ្រាមនៅតំបន់កាហ្សានិងការបោះឆ្នោតនៅប្រទេសបារាំងក៏ដូចជាចក្រភពអង់គ្លេសលើសពីនេះការបញ្ជាទិញរបស់ឧស្សាហកម្មអាល្លឺម៉ង់បានធ្លាក់ចុះដោយមនុស្សស្មានដល់កាលពីខែឧសភាដោយបន្ថែមសញ្ញាថាការងើបឡើងវិញសម្រាប់សេដ្ឋកិច្ចធំបំផុតរបស់អឺរ៉ុបនៅតែស្រពិចស្រពិលកាលពីថ្ងៃប្រហោះសប្តាហ៍មុនក្រុមហ៊ុនផលិតប្រេងរបស់រុស្ស៊ីរូស្នេមបានលើកឡើងអំពីគោលបំណងនឹងអាចកាត់បន្ថយការនាំចេញប្រេងពីកំពង់ផែសមុទ្រខ្មៅនៃ Novo Rossis ក្នុងខែកក្កដានេះលោកអ្នកនាងជាទីមេត្រីជាបន្តនាងខ្ញុំសូមជូនព្រឹត្តិការណ៍អប់រំក្រសួងអប់រំយុវជននិងកីឡាធ្វើការកែលម្អកម្មវិធីទូរស័ព្ទដៃទូសិក្សានិងគេហទំព័រសម្រាប់ការអប់រំតាមបែប Digital មានជាមណ្ឌលសម្រាប់ការអប់រំ Digital និងការអប់រំពីចម្ងាយនៃក្រសួងអប់រំយុវជននិងកីឡាបានធ្វើបច្ចុប្បន្នភាពទៅលើកម្មវិធីទូរស័ព្ទដៃទូរស័ព្ទសិក្សានិងគេហទំព័រដែលជាបណ្ដុំព័ត៌មាន Digital សម្រាប់ការគ្រប់គ្រងដល់ការរៀនស៊ីជម្រៅការបង្រៀនពីចម្ងាយការផ្សព្វផ្សាយសៀវភៅសិក្សាការពង្រឹងសមត្ថភាពអំណានការបំពេញសមត្ថភាពត្រៀមប្រឡងបាក់ឌុបការពង្រឹងចំណាប់អារម្មណ៍លើវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាការធ្វើតេស្តសមត្ថភាពនិងការអនុវត្តក្នុងបន្ទប់ពិសោធន៍វិទ្យាសាស្ត្រលោកបណ្ឌិតសានវឌ្ឍនារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានគូបញ្ជាក់ថាកម្មវិធីទូរស័ព្ទដៃទូរស័ព្ទសិក្សានិងគេហទំព័រគឺជាវេទិកា Digital មួយនៅក្នុងចំណោមវេទិកា Digital ដទៃទៀតរបស់ក្រសួងដែលប្រមូលផ្ដុំមេតិកា Digital ពេញលេញនិងសម្បូរបែបគឺមានន័យថាមានទាំងវីដេអូសញ្ញកិច្ចការនិងសៀវភៅអនុវត្តគ្រប់កម្រិតថ្នាក់គ្រប់មុខវិជ្ជាហើយគ្រប់មេរៀនដែលផ្ដោតទៅលើការពង្រឹងទូនាទីគ្រូក្នុងការតម្រង់ទិសការសិក្សារបស់សិស្សក្នុងបរិបទនៃការអប់រំ Digital លក្ខណៈពិសេសនៃវេទិកា Digital នេះគឺផ្ដោតទៅលើការលើកកម្ពស់ទូនាទីគ្រូកាន់តែប្រសើរជាងមុនការពន្យល់ណែនាំស
ិស្សឲ្យទទួលបានបទពិសោធន៍ការសិក្សាកាន់តែពេញលេញនិងទទួលបានលទ្ធផលនៃការសិក្សាកាន់តែប្រសើររយៈពេល3ឆ្នាំចុងក្រោយនេះមជ្ឈមណ្ឌលសម្រាប់ការអប់រំឌីជីថលនិងការអប់រំពីចម្ងាយនៃក្រសួងអប់រំយុវជននិងកីឡាបានវិភាគទិន្នន័យស្ដីពីចំណងចំណូលចិត្តនិងបែបផែននៃការសិក្សារបស់សិស្សានុសិស្សកម្ពុជាដើម្បីបង្កើតប្រព័ន្ធវិភាគផលិតជាបន្តបន្ទាប់នៅមាតិកាឌីជីថលដែលមានភាពពេញលេញហើយកម្មវិធីទូរស័ព្ទដៃទូរស័ព្ទសិក្សានិងគេហទំព័រคล้ายទៅជា ecosystem នៃការអប់រំឌីជីថលដែលមានសមាសធាតុសំខាន់ចំនួន8មួយសិក្ខាល័យគ្រប់គ្រងការរៀនស៊ីជម្រៅដោយធនធានសិក្សាសម្បូរបែបនិងលើកកម្ពស់លទ្ធផលនៃការសិក្សារបស់សិស្សពីថ្នាក់ទី7ដល់ថ្នាក់ទី12គ្រប់មុខវិជ្ជានិងគ្រប់កម្រិតថ្នាក់ដោយមានកញ្ចប់វីដេអូនិងសัญลักษณ์កិច្ចការជាលក្ខណៈសង្ខេបមុនពេលចូលរៀនឬរៀនជាពិស្ដាជួយដល់ការរៀនក្នុងថ្នាក់និងសំណួរចម្លើយបន្ទាប់ពីរៀននៅក្នុងថ្នាក់រួច2បណ្ណាល័យឃ្លាំងសៀវភៅសម្រាប់ការសិក្សាពីកម្រិតបឋមសិក្សាដល់ឧត្តមសិក្សាដែលអាចប្រើប្រាស់ជាធនធានសិក្សានិងធនធានអំណោយ3បាក់ឌុបកម្រងឯកសារនិងវិញ្ញាសាពង្រឹងសមត្ថភាពសម្រាប់សិស្សានុសិស្សត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិ4សាស្ត្រាល័យបណ្ដុំវីដេអូកំសាន្តនិងអប់រំលើកកម្ពស់ចំណាប់អារម្មណ៍លើការអប់រំវិជ្ជាសាស្ត្រនិងបច្ចេកវិទ្យាសម្រាប់សិស្សានុសិស្សវ័យក្មេងដោយប្រែក្លាយភាពស្មុគស្មាញក៏ដូចជាភាពសាមញ្ញនៃវិជ្ជាសាស្ត្រមកជាភាពរីករាយកំសាន្ត5Live teaching ការបង្រៀនពីចម្ងាយដោយផ្សាយបន្តផ្ទាល់ដោយសាស្ត្រាចារ្យដែលមានបទពិសោធន៍ជារៀងរាល់ថ្ងៃអាទិត្យពេញមួយថ្ងៃនិងជារៀងរាល់ល្ងាចវេលាម៉ោង19 6ពិសោធន៍កម្រងឯកសារសម្រាប់ការអនុវត្តជាក់ស្ដែងនិងការសិក្សាក្នុងបន្ទប់ពិសោធន៍វិទ្យាសាស្ត្រ7តេស្តសមត្ថភាពវេទិកាអន្តរកម្មសម្រាប់វាស់ស្ទង់សមត្ថភាពសិស្សដោយវិញ្ញាសាថ្នាក់ជាតិនិងអន្តរជាតិមានលក្ខណៈអន្តរកម្មដែលអនុញ្ញាតឲ្យសិស្សអាចវាយតម្លៃសមត្ថភាពខ្លួននៅពេលបញ្ចប់មេរៀននីមួយៗ8អក្ខរាកម្មវិធីទូរស័ព្ទដៃដោយប្រើបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតជាលើកដំបូងលើកកម្ពស់សមត្ថភាពអំណានជាខេមរៈភាសាជាពិសេសចំពោះសិស្សនៅកម្រិតមធ្យមសិក្សាដែលមានបញ្ហាផ្នែកអំណានក្រសួងអប់រំយុវជននិងកីឡានឹងបន្តជំរុញឲ្យមានបរិវត្តកម្មឌីជីថលនៅក្នុង ecosystem នៃការអប់រំដើម្បីកសាងមូលដ្ឋានមនុស្សក្នុងបរិការនៃបរិវត្តកម្មសង្គមសេដ្ឋកិច្ចឌីជីថលតាមរយៈការធ្វើសមាហរណកម្មបច្ចេកវិទ្យាឌីជីថលនៅក្នុងគ្រប់កម្រិតកម្មវិធីសិក្សាបំពេញបន្ទប់ពិសោធន៍ឌីជីថលនៅតាមគ្រឹះស្ថានសិក្សាលើកកម្ពស់សមត្ថភាពគ្រូបង្រៀនផ្នែកឌីជីថលផលិតមាតិកាបង្រៀននិងផ្សព្វផ្សាយដើម្បីឲ្យការងារទាំងនេះកាន់តែទូលំទូលាយជាងនេះទៅទៀតបរិវត្តកម្មឌីជីថលនៅកម្រិតសាលារៀនក៏ជាកត្តាជំរុញដ៏សំខាន់មួយនៅក្នុងការសម្រេចបាននៅស្តង់ដារសាលារៀនគំរូលោកបណ្ឌិតសានវឌ្ឍនារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាក៏បានឆ្លៀតឱកាសសម្ដែងនៅគិរវកិច្ចថ្លែងអំណរគុណបណ្ដាសាស្ត្រាចារ្យដ៏ចំណាននៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញគ្រូនៃកម្មវិធីសាលារៀនចំនួនថ្មីក៏ដូចជាសហការីនៃក្រសួងអប់រំយុវជននិងកីឡាទាំងអស់ដែលបានចូលរួមរៀបចំតាក់តែងផលិតនិងវាតម្លៃលើមេតិកាឌីជីថលទាំងអស់ដែលមាននៅលើកម្មវិធីទូរស័ព្ទដៃទូរស័ព្ទសិក្សានិងគេហទំព័រ www.turesaksa.go.kh ជាឱកាសល្អសម្រាប់អ្នកសិក្សាប្រទេសរុស្ស៊ីប្រកាសផ្តល់អាហារូបករណ៍ឋានៈបរិញ្ញាបត្រជាន់ខ្ពស់សម្រាប់ឆ្នាំសិក្សា2025ឱកាសសិក្សាអាហារូបករណ៍ឋានៈបរិញ្ញាបត្រជាន់ខ្ពស់ពីកម្មវិធី Second Enrollment of Master Degree Program in Economic Political Economy of ASEAN Russia Strategy Partnership សិក្សានៅសាកលវិទ្យាល័យ MGMO នៃប្រទេសរុស្ស៊ីបេក្ខជនត្រូវភ្ជាប់ជាមួយនឹងឯកសារចាំបាច់មួយចំនួនដូចជាលិខិតឆ្លងដែនដែលមានសុពលភាពឬឯកសារបញ្ជាក់អត្តសញ្ញាណដូចជាអត្តសញ្ញាណប័ណ្ណរូបថត 4x6 ថតចំពីមុខមិនពាក់វ៉ែនតាមិនទម្លាក់សក់បាំងមុខនិងផ្ទៃខាងក្រោយពណ៌សជាមួយគ្នានេះសូមភ្ជាប់ជាមួយនឹងសញ្ញាបត្រថ្នាក់បរិញ្ញាបត្រប្រតិចារកសិក្សាដែលត្រូវបកប្រែជាភាសារុស្ស៊ីនិងផ្ទៀងផ្ទាត់ដោយស្ថានទូតនិងសហការីរុស្ស៊ីចាប់ទទួលពាក្យពីថ្ងៃផ្សាយដំណឹងរហូតដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2024លោកអ្នកនាងជាទីមេត្រីជាបន្តនាងខ្ញុំសូមជូនព្រឹត្តិការណ៍កីឡានិងកំសាន្តពិធីបើកការប្រកួតគុនចម្រោះជើងឯកអាស៊ីលើកទី2អមជាមួយទស្សនីយភាពការសម្ដែងយុទ្ធគុនចម្រោះរបស់ខ្មែរមានភាពសម្បូរបែបប្លែកមិនធ្លាប់មានពីមុនមករាយការណ៍ដោយលោកជីវចន្ទធូខ្លាំងក្រោយបញ្ចប់កិច្ចប្រជុំនិងចុះត្រួតពិនិត្យមើលការហាត់សមពិធីបើកការប្រកួតកីឡាគុនចម្រោះជើងឯកអាស៊ីលើកទី2ដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះឯកឧត្តមវត្តចម្រើនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាអគ្គលេខាធិការ NOCC មានប្រសាសន៍ថាថ្ងៃទី9ខែកក្កដានេះគឺជាថ្ងៃត្រួតពិនិត្យចុងក្រោយនិងលម្អិតឲ្យច្បាស់លាស់នៃការរៀបចំពិធីបើកការប្រកួតកីឡាគុនចម្រុះជើងឯកអាស៊ីលើកទី2ដែលពិធីបើកផ្លូវការធ្វើឡើងនៅថ្ងៃទី11កក្កដាក្រោមអធិបតីភាពសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
ឯកឧត្តមរដ្ឋលេខាធិការមានប្រសាសន៍ថាបន្ទាប់ពីកិច្ចប្រជុំដឹកនាំដោយឯកឧត្តមបណ្ឌិតថងខុនទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសជាមួយភាគីពាក់ព័ន្ធទាំងអស់ដើម្បីត្រួតពិនិត្យចុងក្រោយនៃការធ្វើពិធីបើកនោះបានមើលឃើញថាកន្លែងមួយចំនួនត្រូវតែកែសម្រួលនិងរៀបចំឡើងវិញហើយយើងក៏កែសម្រួលភ្លាមៗដើម្បីឲ្យពិធីបើកទទួលបានជោគជ័យឯកឧត្តមបានគូបញ្ជាក់ឲ្យដឹងទៀតថាសម្រាប់កម្មវិធីបើកនៃការប្រកួតគុនចម្រោះជើងឯកអាស៊ីលើកទី2នេះទស្សនីយភាពការសម្ដែងនៃយុទ្ធគុនចម្រោះនៃខ្មែរបុរាណប្លែកៗនិងពំដែលមាននៅក្នុងពិធីបើកពីមុននោះឡើយល្ងាចនេះហ្នឹងក៏មានកិច្ចប្រជុំដែលដឹកនាំចុងក្រោយដោយឯកឧត្តមបណ្ឌិតថងខុនទេសរដ្ឋមន្ត្រីទួនតុកបេសកកម្មពិសេសនិងជាប្រធានកម្មការរៀបចំហើយក៏ដូចជាឯកឧត្តមនាយឯកឧត្តមសេនីយ៍សតេបណ្ឌិតយូសន្លុងដែលរដ្ឋមន្ត្រីប្រតិភូអមសម្ដេចថាបតីយុរដ្ឋមន្ត្រីបានបើកកិច្ចប្រជុំភាគីពាក់ព័ន្ធទាំងអស់ដើម្បីពិនិត្យថាចុងក្រោយថាតើមានអីដែលត្រូវដោះស្រាយអញ្ចឹងចុងក្រោយគឺមានបញ្ហាមួយចំនួនដែលត្រូវដោះស្រាយជាពិសេសគឺការរៀបចំឆាក VIP ការរៀបចំខុសគងខ្លះនៅក្នុងពាក្យពេចរៀបចំអីផ្សេងផ្សេងនិងកន្លែងរៀបចំពិធីនិងពិធីការការរៀបចំពិធីការនៃការទទួលបដិសារកិច្ចក្រោមថ្នាក់ដីភិបកងពួររបស់សម្ដេចថ្នាក់ដីយុរ័នត្រីនៅថ្ងៃទី11បាទហើយក្រៅពីនោះគឺយើងត្រួតពិនិត្យមើលតើយន្តការនៃការគត់គង់ការរៀបចំនៃការគត់គង់ទាំងអស់តាមផ្នែកនីមួយៗទាំងពីអគិសនីទាំងពីសម្លេងទាំងពីអ្នករៀបចំពិធីការទាំងពីអ្នកហាត់សមអ្នកសម្ដែងណាយើងមានការសម្ដែងពិធីបើកនេះខុសខ្លែកពីមុនគឺសម្ដែងនៅភាពសម្បូរបែបនៃយុទ្ធគុណខ្មែរបុរាណរបស់យើងបាទចូលរួមជាមួយនឹងការរៀបចំឲ្យមានទស្សនីយភាពប្លែកៗនិងអ្វីដែលមិនដែលមានបាទដូចជាការវាយខែលអញ្ចឹងយើងមិនដែលមានទេឥឡូវយើងយកមកដើម្បីធ្វើការបង្ហាញទស្សនិកជនក៏ដូចជាបង្ហាញទៅដល់ភ្ញៀវអន្តរជាតិហើយអ្វីដែលកាត់សម្គាល់ខ្លាំងគឺរឿងបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់ណាតាមរយៈនៃការអ្នកចូលរួមតាមរយៈនៃការអ្នករៀបចំអីផ្សេងៗទៀតត្រូវតែមានសវត្ថភាពខ្ពស់នៅក្នុងការរៀបចំរបស់យើងបាទសូមបញ្ជាក់ថាបន្ទាប់ពីកិច្ចប្រជុំជាមួយភាគីពាក់ព័ន្ធទាំងអស់ព្រមជាមួយការចុះពិនិត្យដោយផ្ទាល់របស់ឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីថងខុនទទួលបន្ទុកបេសកកម្មពិសេសបានមើលឃើញកន្លែងមួយចំនួនត្រូវកែសម្រួលផងដែរសម្រាប់ការប្រកួតកីឡាគុនចម្រោះជើងឯកអាស៊ីលើកទី2មាន18ប្រទេសបានចុះឈ្មោះក្នុងនោះអត្តពលិកចំនួន101នាក់ដោយប្រកួតវើជុំជម្រុះពេញមួយថ្ងៃតែម្ដងនៅថ្ងៃទី1និងថ្ងៃទី2ភរិយាលោកអេពូថងជឿថាថ្ងៃខាងមុខអេអាមរិននឹងលោតល្អជាងមេឃៀននាពេលបច្ចុប្បន្នរាយការណ៍ដោយក្រុមការងារ AMS Sport មេឃៀនគាត់មានខ្វាច់សម្រាប់គាត់វាផឹកលឿនណាវាគាត់ប៉ាប់ប៉ាប់ប៉ាប់ចាហើយមេឃៀនគាត់ឆ្លាតគាត់ឆ្លាតជាងអាមរិនវាបាទមេឃៀនគាត់អាចគិតនៅលើរិញបានថាគាត់ប្រវៃមកថ្ងៃតមុខទៀតបើខ្ញុំមើលឃើញខ្ញុំគិតថាអាមរិនល្អជាងមេឃៀនមែនក្នុងនាមជាបដាយហើយក៏ជាគ្រូបង្វឹកដែរនាពេលបច្ចុប្បន្ននេះអ្នកស្រីសាំងសមាលីបានលើកឡើងថារវាងកូនប្រុសទាំងពីររបស់អ្នកស្រីគឺមឺនមេខេហើយនិងអេអាមរិនពួកគេនាពេលបច្ចុប្បន្ននេះមានភាពល្អរៀងរៀងខ្លួនប៉ុន្តែបើសិនជាឆ្លិចសួរឲ្យគាត់ប្រៀបធៀបវិញគាត់ថាមឺនមេខេគឺល្អជាងអេអាមរិនដោយសារតែមេខេមានការគិតរហ័សរហួនហើយនិងឆ្លៀសវៃជាងនៅក្នុងការប្រកួតការចិញ្ចោររបស់គេក៏លឿនជាងអេអាមរិនផងដែរប៉ុន្តែសម្រាប់បាត់ពេលទៅមុខទៀតពេលទៅមុខទៀតអ្នកស្រីសាំងសមាលីជឿជាក់ថាអេអាមរិនគេនឹងវិវត្តខ្លួនល្អគឺល្អជាងមឺនមេខៀននាពេលបច្ចុប្បន្ននេះទៅទៀតគំថាអត់មានអារម្មណ៍ជាងគ្នាបាទតែមេខៀនពេលប្រកួតខ្ញុំជឿជាក់គាត់ជាងជឿជាក់ជាងមេខៀនគាត់មានខ្វាច់សម្រាប់គាត់វាផឹកលឿនណាបាទវាប៉ាប់ប៉ាប់ប៉ាប់ចាហើយមេខៀនគាត់ឆ្លាតគាត់ឆ្លាតជាងអាមរិនវាបាទមេឃៀគាត់អាចគិតនៅលើរិញបានថាគាត់ប្រវៃមកតែបើអាមរិនអត់ទេអាចថាដោយសារបបិសោតមេឃៀគាត់ចាក់ជាងនោះណាណាមកពីពួកបាកូននឹងវិញជិះឈៀនវៃនឹងអានឹងនឹងអានេះខ្ញុំគិតទេណាបាទបាទខ្ញុំគិតថាមកពីភ្នាក់ភ្នាវៃរបស់កូននឹងតាំងពីទេណាមេឃៀគាត់ឆ្លាតតែអាមរិន
គាត់លឿនជាងហ្នឹងគាត់លឿនជាងអាមរៀនគាត់គិតដែរតែគាត់រៀនគិតយឺតជាងមួយខៀអញ្ចឹងមានថាគាត់ត្រឡប់វាយនេះគឺត្រឡប់វាយបែបរបស់គាត់អញ្ចឹងត្រឡប់វាយបានមានខៀហើយដល់ថាពេលយើងមកអញ្ចឹងយើងប្រាប់យើងប្រាប់ហ្នឹងទៅបានគាត់ហើយអាមរៀនរបៀបគាត់អើយកាលាដល់ក្រៅម៉ាស៊ីនដើមម៉ាស៊ីនរបស់គាត់គាត់អត់ដល់នេះទេណាវាទឹកមួយអញ្ចឹងគាត់អត់ដល់ក្រៅទេនៅស្ទង់ហ្នឹងវាឈឺទៅកាលាក៏អាមរៀនគឺកាលាក៏5ទឹកតែបើចឹងគាត់ដល់ទឹក3រវិនមកគាត់តាមម៉ាស៊ីនទឹកជក់យកជក់យកបាទតែដល់ពេលនេះគាត់គាត់តាគាត់3ទឹកគាត់ចាប់ដើមជក់ទាំងទឹកមួយទៅបាទទៅតាមពីដើមទៅមកចាទឹកជារាអញ្ចឹងបាទតែបងប្អូនណាបងប្អូនគេថាថ្ងៃទៅមុខទៀតទៅមុខទៀតអាមរៀនអាចនឹងលុបល្អជាងមើលវិធីទេគេថាបើថ្ងៃទៅមុខទៀតបើខ្ញុំមើលឃើញខ្ញុំគិតថាអាមរៀនល្អជាងវិធីមែនកតាគាត់យល់ទី1អាមរៀនគាត់ពូជាងវិធីហើយកាយធម្មជាតិរបស់គាត់អាមរៀនគាត់អាចវាយគាត់ស្ញាតែពូគាត់អាចវាយ6ឥឡូវនេះគាត់អាចវាយ63កន្លះក៏បានគាត់អាចវាយ65ក៏បានគាត់អាចវាយ67ក៏បានគាត់អាចវាយ7ក៏បានអូវាយមួយប្រភេទតាំងពី63ដល់70អីអាមរៀនរងថ្ងៃហ្នឹងបានព្រោះគាត់ពូសំខាន់នេះគាត់ធ្វើគីឡូសាហាវនេះ63ដល់70ហ្នឹងមួយប្រភេទគីឡូតែបើមិនខៀបើគាត់ហ៊ានតម្លើងវាយ65គេមកធំជាងគាត់គាត់លេង63កន្លះបាន63កន្លះនឹងគាត់នឹងចំណឹងនឹង63កន្លះហ្នឹងបាទ62បាន63កន្លះបាន61បាននៃគាគាត់លេងនឹងបានចំណឹងតែបើគាត់ហ៊ានលោតឡើងដល់65 61គេមកគឺស្គូហើយបានទេដូចធារ៉ាអញ្ចឹងធារ៉ាគាត់ឈ្នះតាមគូគេឃើញអត់ធារ៉ាគាត់ចង់លេង72ក៏បានគាត់ចង់លេង80ក៏បានដែរលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូនលោកអ្នកអំពីព្រឹត្តិការណ៍កំសាន្តសម្ដែងចប់ភ្លាមកញ្ចនាលើកទង់ជាតិខ្មែរបង្ហាញនៅលើឆាកអន្តរជាតិយ៉ាងមានមោទនភាពក្រុមតែចប់ការសម្ដែងភ្លាមចិត្តកញ្ចនានិងក្រុមការងារបាននាំគ្នាបានលាតត្រដាងទង់ជាតិខ្មែរនៅលើឆាកអន្តរជាតិក្នុងមហោស្រពអន្តរជាតិ Run Festival ដ៏ធំសម្បើមក្នុងប្រទេសកូរ៉េខាងត្បូងតែម្ដងគួរជាទីមោទនភាពសម្រាប់តារាចម្រៀង Original Song រូបនេះដែលបានជ្រើសរើសតំណាងជាសិល្បករចូលរួមសម្ដែងក្នុងមហោស្រពអន្តរជាតិ Run Festival 2024នៅក្នុងការសម្ដែងដែលផ្ទាល់កាលពីថ្ងៃទី6និងទី7កន្លងទៅថ្មីៗនេះកញ្ញាបានធ្វើយ៉ាងល្អឥតខ្ចោះខណៈដែលតារាស្រីរូបនេះបានត្រៀមខ្លួនរួចជាស្រេចតាំងពីការហ្វឹកហាត់រៀនសម្ដែងនៅលើឆាកមុនរយៈពេល2ខែជាលទ្ធផលក្រោយការហ្វឹកហាត់កញ្ញានិងក្រុមការងារទទួលបានផ្លែផ្កាយ៉ាងល្អក្នុងការបង្ហាញសមត្ថភាពនៅលើឆាកសម្ដែងដ៏អស្ចារ្យមួយនេះមិនតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យកម្ពុជាមានមោទនភាពលើតារាស្រីរូបនេះគឺការនាំយកទង់ជាតិរបស់ខ្មែរទៅបង្ហាញនៅលើឆាកអន្តរជាតិពីមុខទស្សនិកជនជាច្រើនរាប់ពាន់នាក់ឲ្យបានឃើញនិងបានស្គាល់កម្ពុជាបន្ថែមទៀតគួរឲ្យដឹងផងដែរថាម្ចាស់បទ Missing You រូបនេះមានទាំងសមត្ថភាពនៃការសម្ដែងទឹកដមសម្លេងដ៏ស្រទន់និងពីរោះរីឯការរៀបចំខ្លួនវិញមានទាំង Fashion គួរឲ្យទាក់ទាញជានីរងការរិះគន់ក្រោយធ្លាយសកម្មភាពជួបបង្ហើយផ្សែងដាក់មុខបុគ្គលិកក្នុងវីដេអូ vlog ជានីសមាជិកក្រុម Blackpink រងការរិះគន់នៅជំរងចម្រាស់តាមអ៊ីនធឺណិតចាប់ដើមពីការចោទប្រកាន់រឿងជក់បារីក្នុងបន្ទប់រហូតដល់ការវែកញែកពីអត្តចរិតរបស់នាងខណៈអ្នកគាំទ្រជាច្រើនសម្ដែងការខកចិត្តជាខ្លាំងកាលពីថ្ងៃទី2ខែកក្កដាជានីបានចេញវគ្គថ្មីនៅលើ YouTube តខ្លួនរបស់នាងមានចំណងជើងថា A Moment in Krabi with Jennie ជាវីដេអូ vlog ត្រូវបានថតអំឡុងពេលធ្វើដំណើរទៅកាន់ទីក្រុង Krabi ប្រទេសអ៊ីតាលីដោយមានវីដេអូនៅពីក្រោយឆាក Jennie ហុំព័ទ្ធទៅដោយបុគ្គលិកខណៈដែលកំពុងធ្វើសក់និងការតុបតែងមុខផងដែរក្នុងឈុតមួយ Jennie ហាក់ដូចជាជក់បារីអេឡិចត្រូនិកសកម្មភាពនេះធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍ខ្លាំងជាពិសេសដោយសារតែការលើកឡើងពីមុនរបស់ក្រុមសមាជិក Blackpink ដែលនិយាយថាការជក់បារីការផឹកស្រានិងការចូលក្លឹបត្រូវបានហាមឃាត់ដោយ YG Entertainment លោកអ្នកនាងជាទីមេត្រីពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនThank you.
សូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃហើយនៅក្នុងវគ្គនេះផងដែរលោកអ្នកនឹងទទួលបានជ្រាបនៅបទយូហ្គាផ្ដើមចេញពីបច្ចេកទេសរៀនសូត្រតាម YouTube កសិករមួយរូបចិញ្ចឹមបង្កងពីអាងកង់កស៊ូរហូតពង្រីកផ្ទៃដីជាង2ហិកតាផ្ដើមចេញពីការស្រឡាញ់ផ្នែកកសិកម្មកសិករមួយរូបដែលមានវ័យជាង30ឆ្នាំរស់នៅក្នុងសង្កាត់ភ្នៀតក្រុងសេរីសុភ័ណ្ឌបានចាប់យករបរចិញ្ចឹមបង្កងអូស្ត្រាលីដោយទទួលបានបច្ចេកទេសពីការសិក្សាតាមប្រព័ន្ធ YouTube ទើបធ្វើឲ្យរូបលោកបែកគំនិតនៅក្នុងការចិញ្ចឹមបង្កងពីផ្ទៃដីតូចហ៊ានបោះតុនរហូតដល់ទៅមានការពង្រីកផ្ទៃដីដល់ទៅ2ហិកតាបន្ថែមលោកលីរតនៈដែលជាម្ចាស់កសិដ្ឋានបង្កងកសិករកម្ពុជាដែលមានទីតាំងនៅភូមិថ្មីសង្កាត់ភ្នៀតបានឲ្យដឹងថាលោកចាប់របរចិញ្ចឹមបង្កងអូស្ត្រាលីនេះមានរយៈពេល75ឆ្នាំហើយដោយសារតែមានការចាប់អារម្មណ៍និងស្រឡាញ់ខាងផ្នែកកសិកម្មជាពិសេសការចិញ្ចឹមបង្កងមិនសូវមានអ្នកចិញ្ចឹមមួយវិញទៀតបង្កងនេះក៏មានតម្រូវការទីផ្សារច្រើនផងដែរទើបរូបលោកបានធ្វើការស្រាវជ្រាវបច្ចេកទេសតាម YouTube និងមើលអ្នកចិញ្ចឹមនៅខេត្តបាត់ដំបងប្រហែល2ម៉ោងក៏ចាប់ផ្ដើមរៀបចំអាងដំបងតែ50ទៅ60ការ៉េតែប៉ុណ្ណោះដើម្បីសាកល្បងរយៈពេល4ខែឃើញវាធំលឿនក៏ចាប់ផ្ដើមពង្រីកផ្ទៃដីជាង 3,000 ម៉ែត្រការ៉េឃើញថាទទួលបានផលទើបបង្កើតទីតាំងមួយបន្ថែមទៀតដែលមានផ្ទៃដី 20,000 ម៉ែត្រការ៉េគឺស្មើនឹង2ហិកតាដោយយកដើមទុនកម្ចីពីធនាគារកសិកម្មអភិវឌ្ឍន៍ជនបទ ARDB ដើម្បីពង្រីកការចិញ្ចឹមបន្ថែមលោកក៏បានបញ្ជាក់បន្ថែមថាចំពោះទីផ្សារវិញគឺលោកយកទៅលក់នៅតាមបណ្ដាភោជនីយដ្ឋានធំៗដូចជានៅក្នុងក្រុងប៉ោយប៉ែតជាដើមនិងធ្វើការលក់តាមប្រព័ន្ធអនឡាញដូចជា Facebook YouTube TikTok ជាដើមដោយលក់ចន្លោះតម្លៃចាប់ពី17ទៅ25ដុល្លារក្នុង1គីឡូក្រាមទៅតាមប្រភេទលេខ1និងលេខ2ទីតាំងដែលយើងកំពុងថតនេះគឺរយៈពេល2ឆ្នាំមកយើងចាំនៅទីតាំងនេះដោយឡែកមានកាក់ឋានមួយកន្លែងទៀតនៅចុងភូមិសរុបចូលគ្នាវា4ឆ្នាំបាទរយៈពេលដែលយើងចាំបកងនេះមកដល់ថ្ងៃនេះម៉ោងនេះគឺ4ឆ្នាំហើយបាទបញ្ហាដែលខ្ញុំជួបកន្លងមកគឺបញ្ហាងាប់បកងមានន័យថាពេលដែលយើងចាប់ផ្ដើមធ្វើតង់ទី1បកងយើងចាំរស់ធម្មតាពេលដែលយើងចាំតិចអាងត្រឹម 4-5 អាងណាយើងចូលដល់ដី 3,000 ការ៉េក៏បកងធម្មតាតែដល់ពេលយើងចូលតង់ចុងក្រោយនេះទី3នេះដី2ហិកតានេះវាស្មើនឹង 20,000 ការ៉េវាចាប់ផ្ដើមងាប់ពូជបងប្អូនប៉ុន្តែមូលហេតុដែលងាប់ពូជអីយ៉ាងម៉េចយ៉ាងម៉េចយើងរកមូលហេតុឃើញបន្ទាប់មកយើងក៏ចាប់ផ្ដើមឡើងវិញបានយើងចាប់ផ្ដើមដាក់ពូជថ្មីបើយើងចាប់ផ្ដើមដល់ឥឡូវនេះយើងប្រមូលផលវិញបានខ្លះពាក្យប៉ុននឹងការធ្វើស្រះវាទៅតាមចំណង់ចំណូលចិត្តបងប្អូនពាក្យប៉ុននឹងការចិញ្ចឹមយើងគិតជាការ៉េវិញក្នុង1ម៉ែត្រការ៉េ1ម៉ែត្រការ៉េយើងដាក់បកងបាន10ក្បាលអញ្ចឹងបើដី2ហិកតាយើងគិតជាកូនបកងអាចចូល 200,000 ក្បាលបច្ចុប្បន្ននេះខ្ញុំមានដាក់កូនបានប្រហែលជាកូនមិនមែនកូនទេវាចូលប្រព័ន្ធមេដៃហើយចំនួន 20,000 ក្បាលជាង 25,000 ក្បាលនៅទីនេះបាទ 25,000 ក្បាលហ្នឹងប្រព័ន្ធមេដៃអញ្ចឹងផ្ទៃដីយើងសរុបដែលយើងអាចដាក់បានគឺ 200,000 កូនប៉ុន្តែឥឡូវនេះយើងធ្វើទៅបាននិយាយថា 50% ចាស់បាទសម្រាប់បកងយើងនេះយើងហៅថាបកងអូស្ត្រាលីឬមួយក៏ពាកថៃគេហៅគង់កាំដែងឬមួយក៏ពាកខ្មែរមួយទៀតយើងហៅបកងតាគៀបក្រហមប៉ុន្តែគេនិយមហៅតែអូស្ត្រាលីទេដើម្បីជាឈ្មោះរួមរបស់វាមួយហ៎ហើយការដែលខ្ញុំចាប់ដើមដំបូងក៏ខ្ញុំយកពូជពីថៃមកដែរដំណាក់កាលដំបូងដែលខ្ញុំចាំដំបូងខ្ញុំយកពូជពីបងប្អូនខ្មែរយើងប៉ុន្តែដំណាក់កាលទី2ដែលខ្ញុំចាំຂ្នាតធំខ្ញុំយកពូជពីថៃមកការរៀនរបស់ខ្ញុំគឺតាម YouTube មានន័យថាយើងទៅមើលគេនៅខាងប៉ែកបាត់ដំបងរយៈពេលប្រហែលជា2ម៉ោងចេញមកយើងចាប់ដើមធ្វើអាងចាំរយៈពេល4ខែឃើញថាវាធំធាត់ក៏យើងចាប់ដើមបរិជ្ញាបាន3,000ការ៉េ3,000ការ៉េអញ្ចឹងបាន2ឆ្នាំឃើញតែល្អក៏ចាប់ដើមមកចាំទីនេះទៀតប៉ុន្តែលទ្ធផលវាដូចអ្វីដែលយើងគិតទេសម្រាប់ពាក្យប៉ុននឹងផ្នែកទីផ្សាររងថ្ងៃនេះកសិដ្ឋានរបស់ខ្ញុំគឺទីផ្សារយើងមាន2ទីផ្សារពឹងគេនិងទីផ្សារលក់ខ្លួនឯងទីផ្សារពឹងគេគឺយើងលក់ទៅកាន់ឈ្មួញកណ្ដាលបាទយើងលក់ទៅកាន់ហាងអាហ្នឹងយើងពឹងគេតែយើងលក់អត់សូវបានថ្លៃទេតម្លៃវាអាចខុសគ្នា2 3ដុល្លារអីចឹងទៅទីផ្សារមួយទៀតទីផ្សារខ្លួនឯងគឺមានន័យថាយើងបើកជាកូនតូបឬមួយក៏យើងលក់ទៅលើ YouTube លក់ទៅលើ TikTok លក់ទៅលើ Facebook លក់ទៅលើ Page មានន័យថាយើងលក់ទៅលើ Online អញ្ចឹងទីផ្សារមាន2ហ្នឹងហើយសម្រាប់ផលនៃការចំណេញដែលយើងធ្វើរយៈពេលកន្លង4ឆ្នាំមកនេះសម្រាប់ខ្ញុំហ៊ាននិយាយថាអត់ទាន់ចំណេញទេគាត់ថាឆ្នាំនេះយើងបានតុបតល
សូមអរគុណដល់ថ្នាក់ដឹកនាំមិនថាថ្នាក់ដឹកនាំឃុំសង្កាត់ក្រុងបាទទាំងអស់គ្នាដែលកន្លងមកក៏គាត់បានចូលរួមដែរគាត់ចូលរួមផ្សព្វផ្សាយគាត់ចូលរួមមើលជាក់ស្ដែងបាទអញ្ចឹងខ្ញុំក៏អរគុណប៉ុន្តែអ្វីដែលខ្ញុំចង់សុំពីថ្នាក់ដឹកនាំបន្ថែមគឺខ្ញុំចង់សុំឲ្យគាត់ជួយផ្សព្វផ្សាយឬមួយក៏លើកទឹកចិត្តសម្រាប់បងប្អូនដែលគាត់កំពុងតែធ្វើហើយណាមានន័យថាបើសិនជាគាត់មានបញ្ហាអីមួយអញ្ចឹងគាត់ទៅពឹងពាក្យពន្យាស្រ័យណាមួយសូមឲ្យគាត់ជួយត្រួសត្រាយផ្លូវនោះឲ្យកាន់តែលឿនអញ្ចឹងណាមានន័យថាជួយឲ្យគាត់ពំនាំពាក្យពេចអវ័យសកម្មភាពទាំងឡាយដែលខ្ញុំធ្វើនឹងទៅកាន់បងប្អូនប្រជាពលរដ្ឋស្រុកផ្សេងឃុំផ្សេងភូមិផ្សេងនេះជាអវ័យដែលខ្ញុំចង់ឲ្យគាត់ជួយមិនថាថ្នាក់សង្កាត់ថ្នាក់ភូមិថ្នាក់ក្រុងថ្នាក់ខេត្តបាទហើយនឹងថ្នាក់នឹងមន្ទីរពាក់ព័ន្ធទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងខាងកសិកម្មគឺចង់ឲ្យគាត់ជួយបែបអញ្ចឹងជួយនឹងមិនមែនជួយអីឲ្យជាលុយជាកាក់ទេបងប្អូនគាត់ឲ្យជួយថាជួយពំនាំសកម្មភាពដែលខ្ញុំធ្លាប់ធ្វើដែលខ្ញុំធ្លាប់បានផ្សាយឬមួយក៏ឃើញខ្ញុំផុសពាក់ព័ន្ធនឹងការអញ្ចឹងទៅគាត់អាចជួយស៊ីអាហ្នឹងក៏ជាការជួយដែរហើយជួយមួយទៀតហ្នឹងគឺបើសិនជាអាចជួយឲ្យគាត់ឲ្យក្រុមការងារគាត់ខ្លួនឯងចោះមកសួរនាំយើងថាយើងត្រូវការអីខ្វះខាតអីត្រូវការគាត់ជួយយ៉ាងម៉េចអីយ៉ាងម៉េចខ្លះហ្នឹងបងប្អូនអញ្ចឹងអ្វីទាំងអស់នេះដែលខ្ញុំចង់ឲ្យថ្នាក់ដឹកនាំទាំងអស់គាត់បានជួយខាងកសិករយើងជាមួយគ្នានោះលោកលីរតនៈក៏បានបង្ហាញអំពីគោលជំហររបស់លោកចង់ឲ្យបងប្អូនកសិករដែលមានបំណងចង់ចាប់យកមុខរបរចិញ្ចឹមបង្កងនេះអាចធ្វើការតាក់ទងទៅរូបលោកបានដើម្បីធ្វើការបង្ហាត់បង្ហាញនៅបច្ចេកទេសមួយចំនួនក្នុងនោះលោកក៏មានការបង្កាត់នៅពូជសម្រាប់លក់ជូនបងប្អូនកសិករដែលចង់សាកល្បងក្នុងការចិញ្ចឹមបង្កងអូស្ត្រាលីនេះផងដែរលោកអ្នកនាងជាទីមេត្រីនៅខណៈពេលនេះកម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា